thom sara nang ke chami song kyang sara nang ke chami tu te yam pe ta te yam pe om arahang sama sampuntoជាងរយពាន់លានឆ្នាំមកហើយដែលមនុស្សយើងចាប់ផ្ដើមបាត់បង់ស្នូលនៃខ្លួនឯងនៃការរស់នៅស្ងប់គ្មានភាពរីករាយក៏គ្មានទុក្ខលំបាកប៉ុន្តែនៅពេលមួយស្រាប់តែមានចិត្តមួយដួងមកគ្របដណ្ដប់លើរាងកាយហើយចិត្តមួយដួងនេះអាចប្រែកាយជាច្រើនទម្រង់មានដូចជាចិត្តសប្បាយចិត្តខឹងចិត្តអាក់អន់ចិត្តគុំគួនចិត្តភ័យចិត្តអាក្រក់ចិត្តល្អជាច្រើនទៀតដែលសង្គ្រប់ទៅលើរាងកាយផ្លាស់ប្ដូរឆ្លាស់គ្នាអាស្រ័យហេតុចិត្តទាំងឡាយប្រឌិតរឿងគ្រប់ទម្រង់គិតមិនសម្រាកមួយពេលណាឡើយការដែលទទួលបាននៅសុខភាពល្អកាយនិងចិត្តត្រូវធ្វើការបញ្ច្រាស់គ្នាកាយត្រូវសកម្មរីឯចិត្តត្រូវអសកម្មដើម្បីអនុញ្ញាតឲ្យព្រះក្នុងខ្លួនឬភាពដើមរបស់ខ្លួនលេចឡើងហើយទទួលបាននូវភាពស្ងប់យើងមានវិធីសាស្ត្រមួយចំនួនការដើរចង្ក្រមឬដើរភ្នំជាវិធីសាស្ត្រដ៏ល្អការដើរប្រកបដោយការគិតលាយឡំជាមួយឧទាហរណ៍គិតដល់អ្នកផ្ទះគិតអំពីការងារឬមុខរបរឬការគិតផ្សេងទៀតមួយជំហានយឺតហើយធ្ងន់ឆាប់ហត់ដោយចិត្តធ្វើការមិនសម្រាកទាំងប្រឹងមករកកន្លែងឲ្យចិត្តសម្រាកហើយនៅតែមិនបានសម្រាកទៀតការដើរឲ្យបានត្រឹមត្រូវគឺការដើរដោយស្មារតីមួយជំហានមានភាពរហ័សយូរមានការគិតមួយតែមិនរំខានទេការដើរនេះមានអារម្មណ៍ដូចមនុស្សបុរាណជាសភាវៈធម្មជាតិហើយសម្រាលខ្លួនមួយជំហានមានភាពស្និទ្ធស្នាលនឹងធម្មជាតិនៅក្នុងនេះដែរការអវត្តមានរបស់ចិត្តគិតបានធ្វើឲ្យយើងពាល់ត្រូវនៅការរស់ជាបច្ចុប្បន្នត្រចៀកចាប់ផ្ដើមឮច្បាស់សម្រែកនីមួយច្បាស់របស់សត្វតាមសញ្ញារបស់វាតូចពោលរៃច្រៀងសំឡេងសម្រឹបស្លឹកឈើងាប់ដែលជាការបំលាស់ទីរបស់ពស់បង្គួយខ្យល់បក់ម្ដងខ្លាំងម្ដងតិចមកប៉ះកាយទទួលខ្យល់ត្រជាក់ក៏កើតអារម្មណ៍ស្រស់ស្រាយឡើងលើថ្មឬទីទួលខ្ពស់ចង្វាក់បេះដូងលោតខ្លាំងដង្ហើមខ្លីកម្ដៅចេញពីខ្លួនភាយមានអារម្មណ៍ទើសទាស់អារម្មណ៍ពិបាកទាំងនេះជាអាការៈដូចមនុស្សជិតស្លាប់អាការៈទាំងនេះជាឱកាសល្អសម្រាប់ពួកយើងរៀនរឹងមាំជួយខ្លួនឯងនៅពេលណាមួយលើសំឡេងទឹកស្រក់លើស្លឹកឈើសំឡេងឈូទឹកជ្រោះបោកលើថ្មទឹកសន្សើមនិងផ្កាភ្លៀងបន្ទាប់ពីភ្លៀងមួយមេ
តោងជាប់ជាមួយនឹងស្មៅចាំងពន្លឺសុរិយាដែលជ្រៀតចូលចន្លោះស្លឹកឈើថ្លាដូចគ្រាប់ពេជ្រពេលខ្លះកែវភ្នែកយើងឃើញទេសភាពព្រាលស្រអាប់ដោយសារចិត្តសម្រាកមិនចាប់យករូបភាពអ្វីមួយឲ្យពិតប្រាកដប៉ុន្តែស្មារតីនិងរាងកាយដឹងច្បាស់ឈានជើងទៅមុខដោយសុវត្ថិភាពម្ដងឃើញម្ដងឮសំឡេងដឹងក្លិនក្រអូបផ្កាព្រៃដឹងខ្យល់ត្រជាក់មេឃឈើវត្តបប៉ះកាយធម្មជាតិទាំងនេះកើតរលត់ឆ្លាស់គ្នាដោយមិនមានអត្តសញ្ញាណឬការប្រកាន់មាំឡើយការរស់នៅជាបច្ចុប្បន្នបែបនេះជាការរស់នៅរបស់អរិយបុគ្គលឬក្នុងវិបស្សនាបន្ទាប់ពីឡើងដល់កំពូលភ្នំយើងឃើញទេសភាពស្រស់ថ្លាដូចកញ្ចក់ពិភពលោកនេះជាពិភពរបស់ធម្មជាតិទីកន្លែងណាក៏មានផ្ទៃមេឃដែលស្រស់ស្អាតដែរប៉ុន្តែដោយសារការគិតជុំចិត្តស្មុគស្មាញបានធ្វើឲ្យកែវភ្នែកនិងអារម្មណ៍មិនទទួលបាននូវភាពស្រស់ថ្លាទាំងនេះឡើយដូច្នេះពពួកមនុស្សតែងតែរិះរកគ្រប់នយោបាយវិលត្រឡប់មករកស្នូលនៃខ្លួនឯងដើម្បីពាល់ត្រូវនៅសភាវៈធម្មជាតិពិតប្រាកដរស់ជាបច្ចុប្បន្នស្ងប់សុខតែម្យ៉ាងអរហង្គសម្មាសម្ពុទ្ធោអូមអរហង្គសម្មាសម្ពុទ្ធោ